សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមស្ដីពីស្ថានភាពធាតុអាកាសសូមគោរពជម្រាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី12ខែមេសាឆ្នាំ2024សម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14ខែមេសាឆ្នាំ2024 1. តំបន់វាលទំនាបសីតុណ្ហភាពអបបរមា25អង្សាសេនិងសីតុណ្ហភាពអតិបរមា37អង្សាសេខ្យល់បក់មកពីទិសអាគ្នេយ៍និងទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទី2. តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមា26អង្សាសេនិងសីតុណ្ហភាពអតិបរមា39អង្សាសេខ្យល់បក់មកពីទិសបច្ចឹមនិងទិសនិរតីមានល្បឿនមធ្យម 1.5 ម៉ែត្រក្នុងមួយវិនាទី3. តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមា25អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម3ម៉ែត្រក្នុងមួយវិនាទីអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 3% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1 ម៉ែត្រអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី12ខែមេសាឆ្នាំ2024សូមអរគុណ